ada di ya ikman banyak. Thì châu mua tiệt đấy, thì châu mua tiệt đấy, lâu thằng ngôn. À toàn cho làng cô cái phong hà tiên mới thấy. Bọt. Ừ. Chọp bạt, ừ. Trời mai đạch xài chơi chọp bạt, ừ, chọp. Pi vậy ta đi pi nè này đi khỏi mày thoát ba là pi thấy ốc mình tinh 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 nó quát ốc chơi vừa rồi luôn luôn đang đau nào đau này cái mày chơi mà thấy thằng cái ចាំមកឃើញខ្លួនឯងចឹងចាប់ទៅហើយចាំមកទៅហាលអាវហាលអាវនៅបងនេះទី2ទី3ដល់ទី3ហ៎បាទចុះអញ្ចឹងខ្ញុំចង់ក្រោយគេខំណាស់ដូនទៅវិញហូតកោកោមកប្រឡងនៅមួយគុកគ្នា4 5នេះកោចាប់ដើមអ្នកទី2បងអ្នកទី3បាទអ្នកទី2ក៏មកទី3ចូលទៅតាំងពី3ខ្សែខំមិនចុយបងប្រណូ2អឺបងគាត់2ខ្សែបងប្រណូមួយខ្សែចុយហើយខ្ញុំគប់ឡើងមកព្រឹកហើយមកងាកវត្តនៅក្បែរឡើងវត្តជឿហើយងាកហូតមួយណោណាទៅដឹងដឹងអត់ឯងអត់នៅក៏វត្តជឿឯងដែរខ្ញុំខំសួរមកឡើងពីណាដែរថាគេទៅពីដាក់អន្ទីគាត់តែខំមកដល់វត្តអូអត់តែខំមកដល់តែខំមកដល់ខំមកដល់ឡាដល់ទៅបងខ្សែទៅហើយចូល2 10ហើយឯងទៅ4បាទទៅបើកគៀមខ្សែដល់មកហេខ្ញុំមកចូលមកអូខ្សែខ្ញុំអូចូលអាគៀមបានគប់អូអាលីមកខ្សែខ្ញុំអូខ្សែខ្ញុំសមានទៀតមិញគាត់សមានទៀតតំបាន3ឯងតំបាន3ហ៎តំបាន3អត់ឯងនៅពេលទៀតខ្ញុំអាច4តាំងអាជាប់ហ្នឹងខ្លាយខ្ញុំតែម៉ាក់គេហ្នឹងជុំបងឡែនមែនក៏ផៅប្រូដៃវ៉ាអឺអើយអរគុណប្រជាជនចាស់អរគុណប្រជាជនចាស់អូមកឡាយបាក់ហ្នឹងបាក់អត់បាក់ផ្លាយលេងកែអង្កែបាទចាប់អូននៅដែរនៅណាចាំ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 បាយវត្តឯងខ្លាំងចុះចូលខ្លាំងមកចាំខ្លួនឯងអូនអីអីជួយមិនដាក់បោះបោះអីគេមិនដាក់បោះបោះអីខំលឿន
ឥឡូវទាញកាត់ចោលទៅទុកនៅសល់3 4មកទៅ3ទៅឲ្យ3 3ខ្សែនេះយកឲ្យអានទីក៏ផងឥឡូវនេះនេះចាំចាំមិនថាបោះបងអើយអត់ទេមិនដាច់ស្ទល់ហើយហាលអាវ1នេះអូហាលអាវ2ហាលអាវ2មកពីណាមកឲ្យបងផ្លែអស់មិនមិនទៅទៀតអត់ទាញទេអឺយកឲ្យពេលវេលាយកត្រៃកាត់ទៅអត់ទេផ្លេចឆាជុកទៅបើខ្សែតោះតោះទៅបងមិនមែនសង្ឃឹមទេបងមានសង្ឃឹមខ្សែទៅណាបងខ្សែទៅបាន5 មិនងឡើយអូនៅមកជុំទៀតមកជុំទៀតបានទៅចេះយកទីទៅកុំអីទេមកខូចកែបទៅចាប់ពីលើពត់ពីវត្តទៅ5មកហើយចឹងអើទៅ5ដល់ទៅដល់វិញទី5ដល់ហើយលឿនទៅបានពត់ទៅហើយចឹងតែពត់ពីទី5ណ៎ស្មាល់ពីទី5 9ហើយលឿនមកខ្សែចុងក្រោយបាទអត់ទេចុះហងមិនខ្សែបងបងឯងធ្លាប់មកហើយបងឯងធ្លាប់ហែទឹកអត់បងឯងធ្លាប់ហែទឹកដោយមិនចង់អត់មែនបងឯងចង់ទៅតាមអាមែនបងឯងចង់ទៅតាមអាស្អីគេអឺលឹកផ្លែអូនតិចអីគេ2ឆ្នាំមួយឆ្នាំបានផ្លែ2មកផ្លែវត្តឡើងមកកម្ពូផ្លែអត់មានយក2 3ទុកមកកម្ពូឯងបងឯងមួយទៀតផ្លែពីណាផ្លែកម្រិតមួយទៀតឈប់គប់ហើយថែម៉ោងរហូតបេក្ខជនទី3ចូលអីដេកល្អណាស់អាឡៃធ្លាក់ហ្នឹងមិញមែនតែយើងក្រមកធ្វើគេបងខ្ញុំតនៀបខ្ញុំនៅលេងសុតធ្វើគេណាខ្ញុំនិយាយថាវ៉ាន់នោះហើយអស់សិនទៅអីដែរនេះធ្វើធ្វើគេគេធ្វើតាមគេបងខ្ញុំមិនតន់ដឹងធ្វើធ្វើស្អីនេះបងហ្នឹងគាត់ធ្វើហើយហើយទេបងអេអូបាទអស់តម្រេះបាទមានបាត់អ្នកតាទេទៅហើយបាទនេះទៅវាមិនសមមែនតាមិញហ្នឹងមើលទៅទាំងមានស្រួលទៅចូលវត្តមិនទៅបើទៅចូលវត្តមិនវត្តមិនវត្តទៅអាយអត់សូវប៉ិនលេងចឹងខ្ញុំគប់ឲ្យយាយបងទៅជួយឆ្លោះគាត់ទៀតគាត់ព្រាវ៉ាន់យូឆ្លោះគាត់ទៀតមើលបងខ្សែអស់លុយហើយខ្សែទី1មិញសាក់ហ្នឹងបងសាក់ចូលដល់វេនេះទុកខំនៅអត់ខំរេស្រាវបាទគួយចាំគប់បាទលុយមានតែមួយទេអត់ខំខំគឺមិនកម្មយើងអេនុយអត់ឈប់នុយ3គប់អស់2ហើយជនមកពីតកៅបាទកំពុងតែងាកឆ្វេងងាកស្ដាំហើយបាទនុយអាអត់មិនទេបានគ្រាប់3គ្រាប់មកខំមើលតាខំមើលតាដេញម្ដងនេះឲ្យបាត់ខំហ៎ទីចាត្រូវខ្សែទី4ទៅសំគាល់ទៀតណាស់និយាយមែនអូទៅធំមកអីបងខ្ញុំចុះទៅយេវ៉ូវ៉ាវមកឈុតបងមកឈុតឡើយអូណាជួយចុះយកត្រៃមួយពីរអីអាពងមកចូលត្រៃឲ្យឆ្លៀតទេមកទេហ្គាល់ហ្គាល់មកទៀតទៀតមកទៀតមកទៀតអាពូនអាពូអាំពូទៅទាញតាច់ណា